សូមអរគុណសម្រាប់ការចូលទស្សនានៅវីដេអូរបស់ខ្ញុំបាទដើម្បីទទួលបាននៅព័ត៌មានចំណេះដឹងពាក់ព័ន្ធនឹងការងារ Deco ការងារសំណង់សូមបងប្អូនចុច Like និង Subscribe នៅ Channel របស់បងប្អូនដើម្បីទទួលបានចំណេះដឹងបន្តសូមអរគុណ